បានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃទិវាចរតិចៈបញ្ញាំងបុណ្យនឹងចម្រើនទាំងយប់ទាំងចម្រើនទាំងថ្ងៃដល់បុគ្គលណាដែលបានកសាងនៅសម្បត្តិសាធារណៈទាំងសម្បត្តិជាតិនិងសម្បត្តិសាសនាបានមានទេពតាសង្យុត្តចុះមកទូលសួរចំពោះព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលធ្វើបុណ្យបែបណាឈ្មោះថាបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃបានព្រះអង្គឆ្លើយថាអារាមរោបាវនរោបាយេយនីសេតការកាបបញ្ចឧត្តបានញ្ចយេតតន្តិឧបសយ៉ាងទេសង្ទវាយរតតោចសទាបញ្ញាងពវត្តតិធម្មថាសីលសម្បណ្ណាសកតាគាមិណោបានសេចក្តីថាម៉េចបានសេចក្តីថាណែបុគ្គលណាបានធ្វើផ្លូវជីកស្រះធ្វើអណ្ដូងដាំដើមឈើធ្វើសួនច្បារកសាងសេនាសនៈសាលាព្រះវិហារកុដិលបងខ្លោងទ្វារកសាងរបស់ណាជារបស់សាធារណៈដាក់ឲ្យប្រើរួមបុគ្គលនោះឈ្មោះថាបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃឥឡូវញោមមកហ្នឹងគឺមកដើម្បីប្រមូលបុណ្យទាំងយប់ប្រមូលបុណ្យទាំងថ្ងៃអាពេលយប់យើងដេកលក់ក៏បុណ្យនៅតែចូលរហូតញោមឃើញទេបុណ្យហ្នឹងវាចម្រើនអញ្ចឹងណាញោមណាអតួយ៉ាងដូចណែខ្លោងទ្វារគេជីកឆ្លងកាត់ពេលណាញោមបានបុណ្យពេលហ្នឹងលបងដែលគេចង់បៀតបៀនយាយីបៀតបៀនវត្តបៀតបៀនវត្តអារាមឬក៏សត្វធាតុដែលបំរុងចូលវត្តអារាមតែវាចូលមិនបានដោយសារលបងញោមការពារហ្នឹងញោមបានបុណ្យទៀតពហិគេឡើងទៅថ្វាយអង្គមព្រះពេលណានមស្ការពេលណាគេធ្វើកិច្ចកឋិនកម្មភិនកម្មបវារណកម្មពេលណាញោមបានបុណ្យពេលហ្នឹងនិយាយរួមគេប្រើប្រាស់ពេលណាញោមបានបុណ្យពេលហ្នឹងអញ្ចឹងប្រើប្រាស់យប់បានបុណ្យយប់ប្រើប្រាស់ថ្ងៃបានបុណ្យថ្ងៃបានជាព្រះលោកថាការកសាងនេះគឺរមែងបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃហើយឧបនិស្ស័យនេះខ្ពស់ណាស់មានគេសាងប្រាសាទទុកហើយចាំញោមបាទចាំនៅឋានលើដូចជានន្ទយៈឧបាសកធ្វើសាលាហើយវេប្រកេនចំពោះព្រះសម្មាសម្ពុទ្ធហើយស្រោចទឹកតកេណោទក់ក៏ស្រាប់តែប្រាសាទមានវិមានរតនៈលំអផ្សេងផ្សេងនៅឋានតាវតឹងផុសឡើងចាំនន្ទយៈឧបាសកស្រេចអញ្ចឹងដូចញោមថ្ងៃនេះអញ្ចឹងធ្វើបុណ្យហ្នឹងសង្ឃឹមណាបាទសង្ឃឹមណាបុណ្យកុសលហ្នឹងហើយបន្ទាប់អំពីអស់បុណ្យអំពីទេវលោកទៅតយត់មកកើតជាមនុស្សក៏រស់នៅក្នុងសេចក្តីសុខព្រោះពុទ្ធព្រះអង្គសម្ដែងសុខសទាតាមេធាវីសុខខាងសោអតិកេចតិបុគ្គលណាបានឲ្យសុខដល់អ្នកដតីសេចក្តីសុខនោះវានឹងត្រឡប់បជាមករកអ្នកឲ្យនឹងវិញអ្នកធ្វើនឹងវិញចឹងញោមបានឲ្យសេចក្តីសុខសនុកសុខស្រួលដល់ភិក្ខុសង្ឃសេចក្តីសុខនោះវាមិនភ្លេចញោមអ្នកធ្វើនឹងទេវានឹងត្រឡប់បជាណែឲ្យផលមកញោមវិញរស់នៅជាសុខសនុកសុខសប្បាយញោមឃើញទេអ្នកខ្លះគេជួបទុក្ខជួបទោសជួបភ័យអន្តរាយផ្សេងផ្សេងបន្តិចបញ្ហានេះបន្តិចបញ្ហានោះប៉ុន្តែយើងបានធ្វើបុណ្យធ្វើកុសលហ្នឹងចេះតែជួបសនុកសុខសប្បាយចេះតែជួបរឿងល្អល្អរហូតអាហ្នឹងដោយសារផលបុណ្យនិស័យរបស់យើងណាញោមសូមអនុមោទនា។